Beleza. ខ្ញុំកណាសូមសួរសំណួរព្រះអង្គម្ចាស់គ្រូមួយខ្ញុំកណាធ្លាប់ស្ដាប់ព្រះអង្គមានសន្និកាពីរឿងថាមនុស្សយើងដូចជាម្ដាយឬក៏ឪពុកដែលស្លាប់ទៅហើយបដិសន្ធិទៅភ្លាមហើយมันអាចនៅកន្លែងណាមួយយីអញ្ចឹងប៉ុន្តែពេលខ្លះខ្ញុំកណាឆ្ងល់ត្រង់ថាគាត់ស្លាប់ទៅហើយគាត់បដិសន្ធិប៉ុន្តែពេលដែលយើងនឹកគាត់ពេលដែលយើងសពទៅហេតុអីបានជាឃើញគាត់ដូចនៅជាមួយយើងខ្ញុំកណាឆ្ងល់ត្រង់ហ្នឹងព្រះអង្គចាស់គ្រូសូមបកស្រាយខ្ញុំកណាសូមបាយតោះអរគុណអឺយសពយកជាការមិនបានទេមើលអាត្មាយសពឃើញរៀបការអត់មែនផងអត់ផងអាត្មាគាត់ទាំងថ្ងៃខែទុកទីណាអាត្មាការហ្នឹងអាត្មានិយាយរឿងយសពការញាតិញោមស្ដាប់ឆ្នាំ2002មើលឥឡូវវា10ប្រហែលឆ្នាំហើយ15ឆ្នាំហើយយសបការណែយសបការហើយកាលហ្នឹងអាត្មាបរិញ្ញធោឲ្យចាប់ដើមបរិញ្ញធោឲ្យយសបអញ្ចេះយសបចង់ស្ដាប់ហ៎យសបថាអាត្មាទៅសូត្រមន្តការគេទៅជាមួយគ្រូអាត្មាហ្នឹងអីដល់ទៅពេលហៅកូនកំមុំមកដើម្បីសាពះលោកសូត្រមន្តហ្នឹងវាអត់ឃើញកូនកន្លោះអីអាត្មាសួរថាចៃណាកូនកន្លោះមិនឃើញយូរម៉េះបានអាចារ្យថាកូនកន្លោះណាទៀតដូចគុណនឹងហើយគេថាអញ្ចឹងអីអាត្មាក៏សួរគ្រូអាត្មាថាគ្រូគិតម៉េចទៅអឺពេញកិច្ចអីគេខ្សិនទៅដល់អញ្ចឹងទៅក៏ពេញកិច្ចទៅវត្តវិញបានណាតែចាំគិតគៀតអាហ្នឹងក៏ផ្ទឹមមួយគេនឹងទៅដល់ផ្ទឹមមួយគេស្រាប់តែឃើញញាតិញោមដែលអាត្មាធ្លាប់បរៀនធម៌ហ្នឹងមកអាត្មាខំទត់ដល់ដោះស្រាយប្រាប់គាត់ឲ្យញោមអាត្មាគ្រាន់បំពេញកិច្ចឲ្យគេទេបំពេញកិច្ចគេឲ្យយើងទៅវត្តយើងវិញទៅរៀនធម៌វិញដល់ហើយទៅអាត្មាទៅវត្តវិញមែនដល់ទៅវត្តវិញមែនអសៀលបន្តិចគេទៅហៅកូនកន្លោះថាត្រូវមានកិច្ចការត្រូវធ្វើទៀតហើយយប់នឹងធូបសំតនេកផងអាត្មាអត់ទៅដល់អត់ទៅគេឲ្យបលិះ2នាក់ទៅតាមចាប់អាត្មាមកនៅក្នុងយសបហ្នឹងណាចាប់ឲ្យអាត្មារត់ចេញពីវត្តហ្នឹងទៅលិចរត់កាត់វាលស្រែទឹកឆិចហើយរត់ទៅពួនគណៈកម្មការអាត្មាហ្នឹងអ្នកចោលនោះពួនអត់បានគេចាប់យកទៅបានចាប់យកទៅបានទៅដល់ហ្នឹងវាល្ងាចមែនទេណាតែចប់ហើយកម្មវិធីការហ្នឹងហើយកូនកមុំគេមានអាលើផ្ទះហ្នឹងគឺមានអាយ៉រមុខចេះអាត្មាទៅដល់មុខផ្ទះគេឈួរឲ្យញឹមពីលើមកអាត្មាទៅវាបុកពោះអញល្មិចទេអញនេះហ្នឹងយសបហ្នឹងអាចង់និយាយយសបដែរហើយគេប្រាប់ថាអត់អាត្មាមិនដឹងដោះស្រាយថាម៉េចទៅដេកមុនងូតទឹកសិនអាត្មាថាងូតទឹកសិនគេថាអត់អីខ្ញុំចាំតាហើយស្អាតទៀតណាហើយដល់ពេលអាត្មាថាអាបន្ទប់ទឹកហ្នឹងនៅខាងមុខផ្ទះហ្នឹងដើរចូលទៅងូតទឹកទៅស្រាប់តែវាល្អិលភ្លីតទៅអាត្មាវាភ្ញាក់ត្មងទៅភ្ញាក់ពីយសបហ្នឹងណាអត់បានសំតនេកណា
តែមិនអើមកជីវិតនឹងយកសពឃើញការមកដងនឹងគាត់អត់រហូតនឹងហើយអញ្ចឹងបានថាយកសពវាបើអង្គថាអភោហារិកៈអភោរិហារិកៈនឹងយកជាការអត់បានវាដោយសារចិត្តយើងគិតណាលក្ខណៈយកសពវាមាន4អឺទី1ដោយចិត្តរវើរវាយរបស់យើងយើងចេះគិតរឿងអីអញ្ចឹងទៅវាជានិមិត្តឲ្យឃើញនឹងទី1ហើយទី2ដោយសារសុខភាពសុខភាពយើងអត់ល្អឈាមដើរអត់ស្រួលក៏វាឲ្យយសពអាក្រក់ដែរជួនកាលដូចថ្មប្រមាណដងយសពថាគេមកជន់ដែលយើងហៅថាខ្មោចជន់ណាប៉ុន្តែពេលភ្ញាក់មើលមកថ្មកោយដៃកោយដៃនោះវាស្ទះថាគេដើរជន់ដែរហើយជួនកាលឃើញគេមកសកាត់កអញ្ចឹងការទៅអាមេរិកលើកទី1ទៅវត្តសង្ឃារាមណាខ្នើយលោកវាខ្ពស់ឯថ្មកោយទៅវាឡើងកងិចហ្នឹងឃើញតែគេមកជន់លក់សឹងទៀតជន់ទៀតសឹងទៀតជន់ទៀតដល់មើលខ្នើយហ្នឹងខ្នើយហ្នឹងខ្ពស់បែបខ្នើយហ្នឹងឯតាមើលដកខ្នើយហ្នឹងដាក់ឲ្យរៀបវិញភ្លឹងឡើងមានអ្នកជន់អាហ្នឹងមកពីកវាកងិចពេកអញ្ចឹងមិនពេលសម្រាប់នេះគុំឲ្យកកងិចពេកដើម្បីឲ្យឈាមវារត់ដល់ខួរក្បាលល្អយសពខ្លះទៀតជាកម្មនិមិត្តកម្មនិមិត្តនឹងដូចថាអ្វីដែលយើងធ្លាប់សន្សំពីមុនមកហើយវាចិត្តឲ្យផលអីចឹងវាអាចឲ្យយើងដឹងមុនហ្នឹងហើយហើយខ្លះទៀតដោយសារពួកទេវតានិមិត្តទេវតានិមិត្តឲ្យឃើញពួកអមនុស្សប៉ិនអាចពិតនឹងមិនពិតអញ្ចឹងបាននៅស្រុកថ្មពីមុនមានមនុស្សស្លាប់ច្រើនដោយសារយសពឲ្យកំណប់ហ្នឹងនៅវត្តថ្មអីហ្នឹងយសពឲ្យកំណប់ទៅដល់ស្លាប់ទៅយោទៅស្លាប់ឲ្យដូចអានឹងពួកអមនុស្សនឹងប្រាប់ពិសោធន៍យើងដូចថាយើងលោភលន់អត់អីចឹងណាដូចបងថ្មអីហ្នឹងមានគេមកប្រាប់ឲ្យទៅយោមាសហ្មងហើយក៏អត់តាំងចិត្តទៅទេប៉ុន្តែដល់ពេលគាត់ទៅមិនដឹងម៉េចទៅតាមផ្លូវហ្នឹងទៅដល់ឃើញមកវិញទូប៉ុន្តែមិនច្រើនទេតិចគាត់ឃើញគាត់យោបានម្ដងអីដល់ពេលហើយមកប្រាប់ម្ដងទៀតប្រាប់ម្ដងទៀតគាត់លេហ៊ានទៅហ្មងគាត់ខ្លាចហើយញោមប្រុសថ្មក៏ចឹងដែរគេប្រាប់ដែរពេលដែលកាលនោះគាត់អត់លុយមែនតែនមកពោសັດនោះប្អូនថ្មដូចអាចារ្យធីមដែរកាលនោះជួបពេទ្យហើយគាត់មិនបាក់ចិត្តអត់លុយដល់អត់លុយហើយគាត់មិនចូលចិត្តលបែងទេញោមប្រុសហ៎ដល់ពេលគាត់សម្រាកពេលថ្ងៃហ្នឹងស្រាប់តែឃើញតាសក់សមួយមកប្រាប់លេខច្បាស់មិនមែនប្រាប់ជាកន្លឺឲ្យយើងចាក់ណាប្រាប់លេខម៉ានហ្នឹងប្រាប់ច្បាស់តែហ្មងហើយគាត់មិនបានទៅចាប់អារម្មណ៍អីទេដល់គាត់ដើរទៅពេទ្យមកដល់អាផ្លូវបំបែកហ្នឹងស្រាប់តែខ្យល់មកវាវៃអាឈ្នួតក្បាលគាត់ហ្នឹងជ្រុះទៅគាត់អោនរើសឈ្នួតក្បាលគាត់ងើបឡើងវិញឃើញកន្លែងចាក់កន្ទុយលេខអញគាត់នឹកឃើញអញ្ចឹងនឹងឃើញលេខហ្នឹងបានគាត់សួរគេសួរឯងគេចាក់អាម៉េចក៏អត់ដឹងទេគាត់ចាក់ប្រហែល100រៀលហ្នឹងគាត់ចាក់ចោលទៅសាកមើលដល់ពេលចាក់ទៅ
គាត់ប្រាប់ម៉ូតូហ្នឹងឲ្យចំណាំយកលេខទូរស័ព្ទអីចឹងបើត្រូវចាំពូឲ្យខ្លះហើយជួយបើកាលហ្នឹងដូចបានប្រមាណ10000នេះគាត់ឲ្យអ្នកម៉ូតូដប់ហ្នឹងខ្លះមែនត្រូវដល់ពេលគាត់សម្មានទៀតតាហ្នឹងមកប្រាប់ទៀតគាត់ថាអញខំប្រាប់ហើយចាក់តិចអីតិចចាក់ហ្មងទៀតទៅលេខនៅតដែលលេខហ្នឹងលេខងាប់អត់ទៅណាទេគាត់អត់ចាក់ដល់អត់ចាក់គាត់ក៏ភ្លេចបាត់ដល់ទៅដល់កន្លែងហ្នឹងដឹកឃើញទៀតសួរគេមកលេខលេខតដែលមែនអត់ចេញលេខដដែលទៀតមែនណាវាមានអញ្ចឹងមែនប៉ិនយូយូមានមួយកុំយកជាប្រមាណអីអានោះហ្នឹងហើយយកសពត្រីមចាស់ស្ត្រីមកុំយកវាជាប្រមាណពេកចឹងបានការយសពឃើញនៅនេះនៅនោះអីជួនកាលដូចអាកាលដែលនៅជាមួយញោមប្រុសចឹងយសពទាំងពីរនាក់ញោមប្រុសអាសឹងមួយញោមប្រុសកាលនោះកាលញោមប្រុសនៅអាអាយសពឃើញថាទៅនាងមួយញោមប្រុសហើយដល់ញោមប្រុសយសពថាទៅស្រុកមួយអាអាហើយលុះសួរថាទៅណាមែនទេណាតាមពិតពីរនឹងអត់មានខ្សែចិត្តជាមួយគ្នាទេចិត្តដែលយសពនឹងវានិមិត្តគ្រប់យ៉ាងទាំងអស់ឲ្យយើងតែម្ដងនឹងអញ្ចឹងវាមិនចាំបាច់ទល់តែព្រលឹងម្នាក់ទៀតនឹងចូលមកក្នុងយសពយើងនឹងទៅយើងយសពឃើញមែនទេយល់ទេនឹងអាគឺអានឹងហៅថាសុបិណៈមโนទ្វេរវិថីសុបិណៈមโนទ្វេរវិថីនឹងវាអាចិត្តអ្នកដឹងអារម្មណ៍នឹងខ្លួនឯងមួយឲ្យវាបង្កើតរឿងរ៉ាវសម្រាប់ឃើញនឹងទៀតមកយសពនឹងវាបង្កើតអញ្ចឹងដោយថ្មលើកពីរឿងយសពកាមិញនឹងតាមពិតកូនកំមុំអត់មានភ្លេងការនឹងភ្លេងការនឹងក៏អត់មានមែនទែនអត់មានទេគឺចិត្តថ្មនឹងអ្នកបកើតត្មងយល់ទេហ្នឹងហើយអញ្ចឹងយសពគ្រាន់តែជាយល់សពកុំយកជាប្រមាណពេកដូចប៉ុន្តែនៅក្នុងរឿងញាតិរបស់យើងដែលស្លាប់ទៅនឹងភាកច្រើនវាមិនជាការពិតដោយសាររឿងយសពឃើញថាគាត់មាននេះមាននេះភាកច្រើនអត់ពិតទេវាអាចពួកអមនុស្សផ្សេងផ្សេងអមនុស្សផ្សេងផ្សេងនៅជុំវិញយើងដែលយើងមើលអត់ឃើញហ្នឹងវាដឹងរឿងយើងទាំងអស់ជួនកាលវាចង់បានសំណែនអីពីយើងទៅវាធ្វើដូចជាឪពុកម្ដាយយើងដឹងរឿងយើងថាយើងធ្វើអីយើងធ្វើអីបញ្ចូលគេមកនិយាយត្រូវទាំងអស់យើងក៏ថាម៉ែយើងនឹងត្មងឪយើងនឹងត្មងថាហើយសួរថាហ្នឹងមានមែនថាមានប៉ុន្តែមិនមែនម៉ែឪយើងទេមែនទេអីតែមានរឿងពិតមួយនៅពោធិសាត់ហ្នឹងថាខ្មោចចដូនចតាចូលតែចូលម្ដងម្ដងកាច់គាត់នេះក្បាលនឹងមកដាក់លើគូតប៉ិនធម្មតាគាត់ពួតអត់ដល់ទេណាប៉ិនតែពួកនឹងចូលមកវាកាច់ឡើងអញ្ចឹងហ្នឹងហើយហើយថាខ្មោចចដូនចតាដ៏មែនទេវាមិនត្រូវអីសោះបងគាត់នឹងជេរតែហ្មងមិនដឹងចដូនចតាខ្មោចយកស្អីមកធ្វើបាបតកូនចៅឯងអញ្ចឹងបែបពេលហ្នឹងមកមកនឹងថាអាអញគ្រាន់តែបន្លំខ្លួនតែមិនមែនទេបន្លំខ្លួនធ្វើដូចជាដូនយើងជីតាយើងដឹងរឿងអីទាំងអស់អញ្ចឹងបានគេសម្បូរអាទៅបញ្ចូលរូបមើលហ្នឹងបញ្ចូលព្រលឹងមើលម៉ែនៅនេះម៉ែនៅនោះអាហ្នឹងវាខ្ចីដៃគ្នារស់ស៊ីគាត់នោះគាត់វិនិយោគទុនមួយខ្មោចមកបោកយើងគ្រប់គ្នានោះប៉ុន្តែបើសួរទៅដឹងអញ្ចឹងដឹងថាដូចមែនទេអញ្ចឹងដល់បានសែនសំណែននេះសំណែននេះវាស្កប់ទៅវាឈប់ធ្វើបាបយើងទៅប៉ុន្តែយើងនេះខំស៊ូរហូតយើងអត់បានការពិតទេយើងស្មានតែម៉ែឪយើងអញ្ចឹងអញ្ចឹងបានអាត្មាមិនមែនបដិសេធថាគេធ្វើនឹងមិនពិតទេមិនមែនបដិសេធទេណាវាមានអញ្ចឹងមែនពីព្រោះអមនុស្សព្រះអង្គក៏សម្ដែងដែរអតិសមានកាយយើងមើលអត់ឃើញ
ហើយពួកនឹងមានអាយុវែងវែងវាដឹងរឿងយើងហើយនៅពេលណាដែលវាចង់បានសំណែនចង់បានអីហ្នឹងវាចាប់តាំងធ្វើធ្វើដូចអ្នកស្លាប់ទៅនឹងអញ្ចឹងហ្នឹងហើយហើយដល់អញ្ចឹងទៅយើងវាជាច្រឡំទៅស្មានតម៉ែយើងមែនស្មានតអ៊ូយើងមែនចិត្តតសែនចិត្តតប្រេនចិត្តតអីអញ្ចឹងទៅប៉ុន្តែវិធីសាស្ត្រមានដើម្បីកុំឲ្យពួកនឹងជ្រៀតជ្រែកបានគឺការដែលយើងត្រូវយល់ដឹងពីជីវិតអំពីកំណើតសត្វហើយយើងផ្សព្វផ្សាយមេត្តាធម៌សព្វផ្សាយមេត្តាធម៌ពួកនឹងអត់ហ៊ានទេណាពីព្រោះអីពីព្រោះនៅក្នុងសង្គមពួកអមនុស្សពួកទេវតាអីហ្នឹងក៏មានពពួកសេនាទេវតាដែរកាលណាយើងផ្សព្វផ្សាយមេត្តាធម៌ហើយពួកនឹងអត់ហ៊ានធ្វើដោយសារអីពួកនោះក៏ខ្លាចត្រូវពនងរបស់សេនាទេវតាដែរវាណាស់តែយើងអ្នកសែនឲ្យដល់យើងអ្នកសែនឲ្យវាទទួលអត់ខុសច្បាប់ទេយល់ទេនឹងតែយើងសែនឲ្យវាលេងខុសច្បាប់ហើយវាមាននេះណានឹងនៅយើងសែនហើយអានឹងយើងសោកហើយអាលួយងអស់គ្នាអានឹងអត្តមាមិនមែនត្រឹមតែនិយាយគ្រាន់តែនិយាយឯងពេលដែលញោមអាត្មាស្លាប់អាត្មាយកអ្វីដែលអាត្មាយល់ដឹងតាមធម៌នោះយកទៅធ្វើទាំងអស់ហើយបានសុខរហូតឧទាហរណ៍ដូចជាការដែលញោមមិនតន់ស្លាប់នៅផ្ទះដែលញោមនៅរាល់ថ្ងៃហ្នឹងកាលហ្នឹងពីមុនកន្លែងហ្នឹងដូចមានអ្នកស្លាប់ខ្លួនមានស្អីស្អីហើយគេអត់សូវហ៊ានទៅដើរផងដល់ពេលញោមទៅធ្វើញោមអត់មានទៅរកគ្រូណាមកមើលកន្លែងឡើងផ្ទះគាត់មើលខ្លួនគាត់មើលខ្លួនគាត់ហ្នឹងមើលល្មិចមើលទៅសួរគេថ្ងៃក្រោយគេបរិយាផ្លូវអត់បើគេសួរអាត្មាថាតើពេលធ្វើផ្ទះគួរមើលអត់អាត្មាថាត្រូវមើលហ្នឹងហើយថ្ងៃក្រោយគេបរិយាផ្លូវមកប៉ះអត់អានត្រូវមើលមែនទេណាមើលលបងហ្នឹងទុកធ្លាសម្រាប់គាត់ស្យងហើយថ្ងៃក្រោយបើមានឡានបត់កើតអត់គាត់ចង់ទុកហើយកាលនោះអត់តន់មានឡានទេព្រោះគាត់គិតទុកហើយហ្នឹងហើយអាហ្នឹងត្រូវមើលដូចអ្នកធ្វើផ្ទះខ្លះនៅម្ពិញណាកឡុកកឡុកហ្នឹងអត់ព្រមមើលថាឡានចូលកើតអត់ទេគាត់ធ្វើគិតតែធ្វើលបងយកដីអស់នោះដល់មានឡានចូលឡានមានកើតណាវាយចោលអស់អាហ្នឹងអត់មើលថ្មថាត្រូវមើលមើលហ្នឹងមើលអញ្ចឹងសំបីតែពិខុសង្ឃកសាងគាត់ហៅថាសង្ឃសំដែងទីសង្ឃសំដែងទីនឹងគឺថាជុំវិញគាត់លមុំអទេសបបត់កើតត្រូវមើលត្រូវសំដែងទីប៉ុន្តែមិនមែនក្នុងន័យថាធ្វើទៅបានសុខបានសេរីអីមិនមែនទេមិនមែនមើលក្នុងលក្ខណៈអញ្ចឹងទេមើលក្នុងការដែលយើងរស់នៅស្រួលនៅពេលឡើងផ្ទះអត់មានធ្វើពិធីអីក្រៅពីធ្វើបំពេញកុសលមុនលោកឆាន់អីសម្ាញ់ធម្មតាអញ្ចឹងដល់ពេលញោមអាត្មាស្លាប់ទៀតអាត្មាប្រឆាំងរឿងជំនឿខុសទាំងអស់គេថាម៉េចគេថាបើឪពុកស្លាប់ម្ដាយស្លាប់នឹងពេលលើកដាក់មឈូសគេមិនអោយលើកកូនលើកទេខ្លាចវាឆុងថ្មថាបើឆុងថ្មអ្នកទទួលថ្មអោយបងប្អូនលើកទាំងអស់អត់អោយអាចារ្យណាមកលើកទេហើយអាចារ្យគង់តែអោយថ្លៃកុំព្រួយអោយថ្លៃពេញប៉ុន្តែរឿងកុំយកពាក្យឆុងពាក្យឆាំងមកកំឡាថ្មអត់ទេអត់ទេហ្នឹងហើយអឺហើយធម្មតាពេលអដិញហែចេញពីផ្ទះគេត្រូវយកក្បាលជ្រូកមកសែនទៀតថ្មថាណូណូវេញោមហូបលែងកើតហើយច្បាស់ថាញោមហូបលែងកើតមែនទេពួកអីព្រោះមុននឹងស្លាប់រយៈកាល2ខែហ្នឹងដែលគាត់ឈឺធ្ងន់ដែលគាត់អត់តន់ស្លាប់ហ្នឹងគាត់ហូបលែងកើតអីហ្នឹង
មុនស្លាប់ពី3ថ្ងៃក៏ហូបឡើងចូលនៅតែទឹកទឹកទឹកទេហើយចុះទម្រាំតែដាច់ខ្យល់ផឹងយកក្បាលឈូកនឹងយកមកប្រឈឺគាត់តែមិនញាតិញោមនិយាយដូចលេងតិចហ្នឹងហើយឥឡូវយើងគិតមើលមិនតាន់ស្លាប់ផងពីសារឡើងកើតដល់ទៅស្លាប់បើកមកលេងរួចបានដាក់ក្បាលជ្រូកយកនឹងយកមកប្រឈឺគាត់តែមិនឥឡូវហ្នឹងហ្នឹងហើយអត់ទៀតគេថាត្រូវបាច់ក្រដាស់ចេះថាបាច់ឯងហើយពេលយកសពចេញជាធម្មតាគេត្រូវពាត់សីមាស្មានថាមិនបាច់ពាត់ទេទុកផ្លូវឲ្យញោមថ្មមកវិញនិយាយមែនណាហើយធ្វើមែនអោទៅដល់កន្លែងដាក់សពទៀតគេថាត្រូវទៅយកចិនយកចាំងអីយកមកម៉ាក់អីណានេះថាមិនបាច់ទេម៉ែហ្នឹងមិនបាច់អាថ្មទៅមើលតាណាតនងដាក់តនឹងហេតុនេះបានថ្មថាអញ្ចឹងបើសិនជាថ្មរៀបចំដោយល្អហើយហ៎ឪពុកថ្មមកដាក់តនីថ្មដាក់ទៅតែថ្មមិនជឿថាឪពុកថ្មមកដាក់តនីថ្មទេពីព្រោះថ្មស្គាល់ទឹកចិត្តឪពុកថ្មច្បាស់ណាអ្នកកាត់នេះក្បាលថ្មបែកនេះថ្មធ្លាក់ពីលើផ្ទះភឹងគាត់នៅមុខផ្ទះហើយថ្មឈាមស្រោចពេញខ្លួនខណៈឃើញគាត់រត់មកលីថ្មរត់រហូតទឹកចិត្តអញ្ចឹងឯណាមកសុកចិត្តកាច់យើងញាតិញោមយើងយល់ពីទឹកចិត្តគាត់មកអីក៏ខិនតាកូនធ្វើខុសបន្តិចអីក៏កាច់ខ្មោចអីក៏អន់ហ្នឹងម៉េចយើងដូចមើងឯឪពុកយើងអញ្ចឹងគាត់និយាយថាធ្វើអញ្ចេះឪពុកកាច់ធ្វើអញ្ចេះឪពុកកាច់ដូចមើងឯឪពុកយើងអញ្ចឹងស្មាថាបើសិនជាឪពុកមកកាច់មែនកាច់ចោះមិនមែនមាននេះឯណាតែវាច្បាស់យើងយកគុណយកមកដាក់ក្នុងចិត្តស្មាធ្វើរហូតបងប្អូនអត់មានណាខ្មិលខ្លាចអីមួយឯងដោយប្អូនស្រីថ្មមួយនៅរៀនពេញរាល់ថ្ងៃហ្នឹងអាខ្នើយដែលញោមប្រុសសម្រានស្លាប់ហ្នឹងហើយបន្ទប់ស្ងាត់ឥឡូវគាត់យកទៅកោយនៅលើសុំយសបឃើញឪទៀតសុំឲ្យយសបឃើញពុកទៀតមានខ្លាចអីដាក់មនោសញ្ចេតនាមកមានខ្លាចស្អីហ្នឹងហើយថ្មអត់មានពតសិមាអត់មានស្អីទេប៉ិនរួចរាល់ទៅបានថ្មជួបជុំញាតិញោមផ្ទះបងប្អូនហ្នឹងទៅសូធលផ្សាយមេត្តាធម៌ក្នុងផ្ទះហ្នឹងណាហើយអាត្មាតាំងសច្ចាធិដ្ឋានថាទោះបីជាលោកឪពុកបដិសន្ធិទីណាក៏ដោយបានសុខហើយក៏សុខទៅតែបើមិនសុខទេបដិសន្ធិជាអមនុស្សឬក៏ជាប្រែតឬក៏ជាព្រាយឬក៏ជាខ្មោចស្អីក៏ដោយឲ្យតែជាឪពុកពិតហើយមានទុកហើយចង់ឲ្យកូនជួយមកចុះមករស់អាត្មាមកដើម្បីឲ្យអាត្មាដឹងហើយទេវតាទាំងអស់នៅអរគុណទេវតាអីកុំហាមឪពុកអាត្មាឲ្យគាត់មកតែបើមិនមែនទេគ្រាន់តែអ្នកប្រឡំខ្លួនទេត្រូវចាត់ការកុំឲ្យចូលចប់មានសឿនស្អីហ្នឹងអត់ឈឹងយល់ទេញាតិញោមគិតបន្តិចទៅខំចាំកូនតាំងពីតូចដល់ធំខណ្ឌងប់ព្រឹកគេពាត់សមាលិកឲ្យចូលគិតមិនអូទីហោទេប៉ុន្តែសត្វលោកប្រព្រឹត្តទៅតាមកម្មហើយវាមិនមែននំបេបបបចាំតែអញ្ចឹងទេយល់ទេហ្នឹងហើយយើងធ្វើតែសេចក្តីល្អផ្សាយតែមេត្តាធម៌ទៅចប់ហើយហើយថ្មមិនមែនក្រំតែថាឲ្យគេទេធ្វើហើយធ្វើឲ្យមើលទៀតវិសោតពិតទៀតហ្នឹងហើយហើយពេលធ្វើឲ្យភ្លាមថ្មដាក់រូបធ្វើរូបញោមថ្មធំធំនៅក្នុងកន្ទប់ហ្នឹងឲ្យមើលឃើញដូចគាត់នៅអញ្ចឹងណាអត់ដែលគិតថាគាត់ទៅបាត់ទេ
មានចង្រៃអីផាត់ផងមកញោមម្នាក់ដែលចូលទៅបន្ទប់មករត់ជិញពេញប្រយថាញោមប្រុសក្នុងក្នុងអាត្មាធ្វើរូបកាត់ឈោនោះនៅរូបកាត់ឈោឲ្យមើលពីចង្ងាយដូចនៅឈោមែនណាហ្នឹងហើយហ្នឹងអត់ក្មួនទេជារូបថតប៉ុន្តែកាត់កាត់ដាក់ផ្ទាំងចាហ្នឹងហើយប្រពន្ធមនុស្សមែនតើមកវោះកពស់គាត់ធ្វើដូចមែនតើញោមម្នាក់រត់ហ្នឹងហើយកិច្ចការរបស់យើងមានតែប៉ុណ្្នឹងមានតែបំពេញកុសលហើយផ្សព្វផ្សាយមេត្តាធម៌ប៉ុណ្្នឹងឯងកុំចងកម្មចងពៀរមួយអ្នកស្លាប់ទៀតដោយសារទុព្វតសិមាទៅធ្វើស្អីស្អីយីធម្មតាទេកាលណាយើងធ្វើល្អដាក់គេគេធ្វើល្អដាក់យើងហ្នឹងចឹងសរុបម្ដងទៀតថាសូម្បីតែគ្រូអ្នកបញ្ចូលនឹងថ្មមិនថាគាត់កុហកទេពីព្រោះអមនុស្សវាមានមែនហើយវិញនិយាយវាត្រូវមែនបានជាមនុស្សជាតែភ្លូកជឿហ្នឹងណាបើនិយាយមិនត្រូវគេមិនជឿហ្នឹងហើយជឿនិយាយត្រូវទៅនេះត្រូវទៅនោះសពគ្រប់ទុកមាសតាណាលុយតាណាដឹងអស់ថាពួកហ្នឹងនៅជុំវិញយើងហ្នឹងចាំតែឱកាសអង្អែលនឹងប្រឡំខ្លួនមកបោកយកសំណែនហ្នឹងឯងចឹងឯងចប់ប៉ុណ្្នឹងមានអីទៀតទេខ្ញុំកណានៅឆ្ងល់ចងល់មួយដោយដូចថាម្ដាយឪពុកលោកចែកថាទៅយ៉ាងទៅទៅហើយទាំងតែយើងនឹងដែលខំយកសំណែនយករបស់របរទិសកសលបានយើងបានទៅដល់គាត់ដែរឬមួយយ៉ាងម៉េចសូមកណាមានចបល់ទាំងនឹងអានឹងអត់ដឹងណាគឺកន្លែងហ្នឹងដែលដល់ច្បាស់ដល់តែអាត្មាទេមែនទេញាតិញោមញាតិញោមដាក់មកគឺដល់អាត្មានឹងត្មងប្រកេនមកដល់លោកនឹងត្មងនឹងនិយាយត្រង់ហ្នឹងយល់ទេយល់ទេប៉ុន្តែអាត្មាធ្លាប់និយាយញឹកដែររឿងហ្នឹងណាមានគេសួរព្រះអង្គដែរថាតើការដែលយើងធ្វើតក្កណានុពទានឧទ្ទិសចំពោះបុព្វការីជននោះអាចបានដល់ឬទេពាក្យថាដល់ហ្នឹងមិនមែនថាបុណ្យហ្នឹងវាហោះទៅមិនអីអ្នកនោះបានអនុមោទនាអត់បានព្រះអង្គនិយាយពីកំណត់សត្វផ្សេងផ្សេងគ្នាពពួកសត្វខ្លះវាមានកម្មជារបស់ខ្លួនមានភ្លើងជាអាហារបើកំណត់ដេរិឆានវាមានដីមានស្មៅមានអីចឹងទៅវាមានមកអនុមោទនាបុណ្យអីអើបើបដិសន្ធិជាមនុស្សវិញក៏មានបាយមានទឹកមាន hamburger មាន McDonald មានស្អីជាអាហារអញ្ចឹងទៅដូចយើងកើតជាមនុស្សហ្នឹងពេលឃ្លានមានដែលអូប្តីអញពជាតិមុនអើយទៅបន់ឲ្យអញផងហ្នឹងមែនទេមានទេហើយណាប្រពន្ធអញជាតិមុនទៅបន់ឲ្យអញកាន់លុយទៅហាងតែមនុស្សមានអាហាររបស់មនុស្សអញ្ចឹងទៅវាអត់មានចាំបាច់ទៅសុំបន់ពីញាតិសន្តានពជាតិមុនទេហ្នឹងហើយហើយបើថាទេវតាខ្ពស់ខ្ពស់ទៅក៏គេអត់មានទុកលំបាកអីក៏គេសោយបនរបស់គេទៅប៉ុន្តែនៅក្នុងកំណើតទាំងឡាយនឹងមានកំណើតមួយក្នុងបណ្ដាកំណើតពពួកប្រេតហៅថាបរតតោបជីវកៈប្រេតដែលមានកម្មស្រាលមោមដែលត្រាច់ចរគ្រប់ទីកន្លែងមកចិត្តចិត្តយើងអីបានណាពួកហ្នឹងដែលព្រះអង្គឲ្យឧទ្ទិសបនហ្នឹងហើយយើងឧទ្ទិសបនប៉ុន្តែពាក់ព័ន្ធនឹងនឹងទៀតថា
តើនៅនឹងចេះបើកចិត្តត្រេកអរនឹងបុណ្យរបស់យើងអត់ពេលយើងធ្វើអញ្ចឹងបានពេលដែលធ្វើហ្នឹងយើងទៅថាទាននេះចូលមានដល់ញាតិទាំងឡាយសូមញាតិទាំងឡាយរបស់ខ្ញុំចូលជាអ្នកដល់នៅសេចក្តីសុខណាបើគាត់ចេះបើកចិត្តត្រេកអរទទួលអាសេចក្តីល្អនឹងហើយជាបុណ្យថ្មីនៅក្នុងចិត្តរបស់គាត់វាអាចដើរតួជាឧបខេតកកម្មកាត់ផ្ដាច់ពិបាកកម្មចាស់របស់គាត់នោះឲ្យគាត់បដិសន្ធិក្នុងទីដតីបានអញ្ចឹងមិនមែនបនយើងអ្នកទៅធ្វើឲ្យគាត់រួចទុកទេមិនមែនទេនឹងព្រោះគាត់ញាំងចិត្តល្អកើតឡើងដល់ចិត្តល្អកើតឡើងមិនមែនគាត់អត់មានសេចក្តីល្អពីមុនទេផ្កានៅមនុស្សនៅអីគាត់មានសេចក្តីល្អដែរតែវាត្រូវអកុសលបៀតបៀនទៅឲ្យផ្លត់ទៅអញ្ចឹងដល់ពេលឃើញយើងធ្វើសេចក្តីល្អយើងឧទ្ទិសឲ្យគាត់ទៅគាត់ត្រេកអរជាមួយនឹងសេចក្តីល្អនឹងធ្វើឲ្យចិត្តគាត់នឹងស្អាតពេលហ្នឹងដល់តែចិត្តស្អាតវានឹកឃើញសេចក្តីល្អទាំងអស់ពីមុនមកដែលគាត់ធ្លាប់ធ្វើចឹងអាសេចក្តីល្អរបស់គាត់ហ្នឹងហើយដែលចូលមកឧបត្ថម្ភគាត់ឲ្យសុខសប្បាយវិញនោះមិនមែនបុណ្យរបស់យើងហ្នឹងទៅឆេងគាត់ទេមែនបុណ្យរបស់យើងហ្នឹងទៅធ្វើឲ្យគាត់សុខសប្បាយទេមែនទេគ្រាន់តែជាអារម្មណ៍ទេដូចយើងនាំតំណែងអីដែលសុបាយចិត្តទៅប្រាប់នរណាម្នាក់អញ្ចឹងយើងគ្រាន់តែនិយាយរឿងទេប៉ិននោះសុបាយឬអត់ស្រេចលើគាត់គិតមិនអញ្ចឹងនឹងអញ្ចឹងឯងបាទប៉ិនភាកតិចដែរបានអនុមោទនានឹងបើយើងគិតតាមកំណត់សັດនឹងប៉ិនគ្រាន់ថាហេតុអីបានជាព្រះអង្គចាំបាច់ត្រូវសំដែងពីតក្ខណានុពទាននឹងដែរថាដោយសារនៅសម័យនោះមនុស្សធ្វើអត់ត្រូវសោះឲ្យតែនឹកដល់អ្នកស្លាប់ដឹងតែទូសែនចោលល្មមសានចោលក្នុងព្រៃហើយព្រះអង្គប្រាប់ច្បាស់ថាហូបមិនកើតទេហូបមិនកើតទេរបស់ឆ្អិនហើយនឹងសំតើឲ្យនរណាហូបកើតអញ្ចឹងទៅធ្វើគេលោកទៅទៅជូននៅនេះនៅនោះចាស់ទុំព្រះធិការទៅធ្វើយ៉ាងម៉េចឲ្យមានប្រយោជន៍ត្រង់ដែលថាមានប្រយោជន៍ហ្នឹងរបស់ហ្នឹងវាសំតាមតម្លៃរបស់វាបានមនុស្សឆ្អែតមែនតើហើយដល់ដល់យកទៅសែនចោលនោះវាអត់ប្រយោជន៍អញ្ចឹងណាវាចោលដល់ហ្នឹងឆ្កែស៊ីមិនកើតផងទៅពេលបងប្អូនទៅមែនទេនឹងអញ្ចឹងវាអត់ប្រយោជន៍អញ្ចឹងណាបានជាអញ្ចឹងហ្នឹងប៉ិនថាបើខ្ញុំសួរទៅដល់ម្ដល់អាត្មាអត់ដែរបានធ្វើក្រុមហ៊ុនមួយខាងនោះពពួកនឹងជាឧបបាទិកកំណើតបើកើតនៅក្នុងតំណែងជាឧបបាទកកំណត់អត់ភ្លេចទេព្រោះស្លាប់ភ្លាមបដិសន្ធិភ្លាមវាមានរូបរាងកាយភ្លាមអញ្ចឹងវានៅចាំនៅក្នុងតរគតសោតព្រះអង្គសម្ដែងថាតរគតដេសតតថន្តិពួកប្រែទាំងឡាយមកកាន់ផ្ទះញាតវានៅចាំអញ្ចឹងវាមកអាចអនុមោទនានៅពេលនេះដែលឃើញយើងធ្វើសេចក្តីល្អនឹងពពួកប្រែហ្នឹងវាអត់ដូចនៅក្នុងនៃបនភ្ជុំថាខែភ្ជុំគេបើកប្រែមកអត់ឯកុហកហ្មងអាហ្នឹងអីបើកមកមកមិនតន់ដល់ពេលទៅវិញហ្នឹងអាហ្នឹងចេះតែថាអីដល់អញ្ចឹងអ្នកខ្លះមួយឆ្នាំទៅវត្តម្ដងណាខ្លាចតែម៉ែអ៊ូជេនោះកុហកសិតហ្មងអាត្មាហ៊ានថាកុហកសិតហ្មងពួកព្រោះព្រះអង្គនិយាយពីកំណើតហ្នឹងវាលហាមលហាមរាល់ថ្ងៃហ្នឹងបាបវាឲ្យផលហ្នឹងហើយវាត្រែករកគាត់ទៅគ្រប់ទៅកន្លែងហ្នឹងហើយរហូតដល់ដំណែមទៅវត្តគ្រប់7វត្តទេម៉ែឪដាក់ទនីថ្មថាបើម៉ែឪអញ្ចឹងសំតអត់ដាក់ទនី
្រាប់ហ្មងនៅនឹងចឹងហើយដល់យើងដល់យើងគេមិនមកយើងដាក់តនីសួរថាតើយើងបានទឹកចិត្តរបស់គេហ៎ទោះបីកូនទៅក៏ដោយសួរថាបានទឹកចិត្តរបស់គេបរិសុទ្ធទេអត់ទេគេខ្លាចតាបើមិនខ្លាចគេទៅទេនោះអានេះដូចចាប់គម្រាមហ្នឹងដូចនៅស្រុកខ្មែរយើងគេអាងអំណាចថាត្រូវចាប់កូនកំមុំនែឯងចឹងបើមិនអោយកូនកំមុំយើងទេចាប់បងប្អូនស្លាប់ចោលអីចឹងបានមែនប៉ុន្តែបានអញ្ចឹងហ្នឹងអីដល់ហើយទៅបដូចអ៊ំម៉ែដាក់ទំនាយសិតតែដាក់គំនាបឲ្យគេហ្មងហ្នឹងហើយដល់អញ្ចឹងទៅដាក់គំនាបទៅមានបានដល់ម៉ែអ៊ំឯងបានធ្វើអាត្មាហ្នឹងឯងព្រោះថាខ្វះចង្ហាន់ឆាន់ប្រាប់គេថងទៅមិនបានមែនទេប្រាប់ទៅលើលោកក្នុងភាសាពួកអត់ចង្ហាន់ចេះប្រាប់ថងទៅចាំបាច់ទូកំឡាគេរឿងខ្មោចម៉ែខ្មោចអ៊ំបាក់ហ្មងនងអើយអីអាងតាហើយសួរថាដែរទៅតាកតួមួយខ្មោចពីកាលអញ្ចឹងបានថាពពុទ្ធព្រះអង្គសំដែងមនុស្សឲ្យភ្លឺតែតកាលណាយើងជាប់តាមទំនៀមទម្លាប់ធ្វើឲ្យតែមនុស្សល្ងឹតទេអញ្ចឹងណាអញ្ចឹងបានគេថាប្រប្រែងនៃទេប្រប្រែងនៃក៏ដោយយើងយកអាកន្លែងល្អទុកទៅអាកន្លែងអត់ល្អជំរុះចោលទៅណាអាប់ដេតទៅសូម្បីតារាងកាយយើងកើតមកពីពោះម៉ែទាំងមូលនឹងក៏ដោយតែកន្លែងណាអត់ស្រួលត្រូវជំរុះចោលហើយមែនទេដូចពូវៀនខ្នែងអីវិញតើវាធ្វើទុកកាត់ចោលប្រមាថណាសំខាន់ណាប៉ុន្តែវាធ្វើទុកកាត់ចោលព្រោះថាតើវាមាន affection មានបញ្ហាគឺត្រូវតែយកចេញត្រូវតែជួសជុលប្រពៃណីដូចគ្នាវប្បធម៌អីដូចគ្នាកន្លែងណាមិនចម្រើនកាត់ចេញហ្នឹងឧទាហរណ៍ដូចកន្លែងខ្លះដែលមានជំនឿថាប៉ុណ្ណឹងរឿងប៉ិនប៉ិតទេណាឧទាហរណ៍ថាខ្មែរតែនេះគោរពពុទ្ធរូបហ្នឹងអញ្ចឹងគេថារូងនាគផុសនៅខ្មែរហ្មងនោះនៅអត្តរិះហ្មងនោះរឿងអញ្ចឹងចិនគេមកធ្វើពពុទ្ធពីលើសន្ធប់រូងនាគកុំអោយនៅហ្នឹងណែនាំតែខ្មែរហើយបើសិនជាអញ្ចឹងម៉ែអាត្មារស់ពពុទ្ធចោលម៉ែណារស់តកខ្លាំងកន្លែងថ្មីបើសិនជាក្រណ្ដារស់ឲ្យអាត្មាត្រូវបាបធ្លាក់នរកមករស់ដើម្បីឲ្យស្រុកខ្មែររីចម្រើនមិនមែនទៅខ្លាចអីទេប៉ិនមិនមែនរស់ប្រមាថទេរស់ព្រះអង្គមុនព្រះអង្គទៅនៅកន្លែងផ្សេងមែនទេប៉ុន្តែអានេះប្រហែលជាចាស់មិនដឹងថាវាមែនអត់ប្រហែលជាមានអ្នកណាមួយចង់ពយល់ថាអាល្ងងនឹងគេធ្វើបាបអញ្ចឹងតែល្ងងជឿផ្កាប់មុខនឹងគេធ្វើបាបអញ្ចឹងយល់ទេល្អហើយដែលយើងស្រឡាញ់វប្បធម៌ស្រឡាញ់ប្រពៃណីប៉ិនកន្លែងខ្លះបើស្រឡាញ់ដើម្បីស្លាប់ខ្លួនឯងស្រឡាញ់ធ្វើអីហ្នឹងអញ្ចឹងបានពាក្យថាអភិវឌ្ឍមិនមែននៅដដែលទេពាក្យអភិវឌ្ឍមានន័យថាជឿនលឿនឆេងណាផ្លាស់ប្ដូរដោយព្រះសម្មាសម្ពុទ្ធព្រះអង្គថាការរស់ក្នុងបដិរូបប្រទេសជាមង្គលដល់អាដាមដូចមិនដាច់ដែលហៅថាបដិរូបប្រទេសបដិរូបមានន័យថាផ្លាស់ប្ដូរឧទាហរណ៍ថាអានេះពីមុនហ្នឹងគេធ្វើពីអីដូចពីនេះនេះកៅពីខ្សាច់ពីអីហ្នឹងហើយបើវានៅជាខ្សាច់ធម្មតាមិនហៅថាបដិរូបទេដល់គេយកមកស្លយកមកធ្វើជាកៅហ្នឹងគេហៅថាបដិរូបមានន័យថាយកមកប្រើប្រាស់បានឈើអីហ្នឹងកាលវានៅជាឈើត្រង់ត្រង់នៅក្នុងព្រៃហ្នឹងណាទីនឹងគេមិនហៅថាបដិរូបទេ
ដោយយកមកធ្វើជាផ្ទះធ្វើជាតុកធ្វើជាទូប្រើស្រួលហ្នឹងគេហៅថាបដិរូបអាកស៊ូបើវាដោះនឹងដើមវានឹងកន្លែងវានឹងមិនហៅថាបដិរូបទេដោយយកជួយកអីមកធ្វើផ្លូវអាហ្នឹងហៅថាបដិរូបហ្នឹងឯងដែលពុទ្ធប្រាប់យូរប៉ុន្តែយើងនៅចង់អាសាថាដើមនឹងនៅដដែលទៅកុំធ្វើអីល្ងងគ្រប់គ្នាទៅមាសក្នុងដីអត់ហ៊ានយកឥឡូវចិនយកអស់ហើយយូនយកអស់ហើយសាទៅឧទាហរណ៍ថាបើយើងចេះគ្រប់គ្នាចេះយករបស់នឹងមកប្រើខ្លួនយើងក្នុងមួយដុំប៉ប៉ុណ្ណឹងយើងមិនដឹងបានរាប់លានដុល្លារដោយយើងលក់តែអានឹងទៅគេយើងបានតិចតិចហ្នឹងចង់ថាទេឧទាហរណ៍ដូចកញ្ញុងអញ្ចឹងលក់ទៅឲ្យបងប្អូនវៀតណាមយើងមួយគីបប្រហែលដូចឧទាហរណ៍ទេណា10,000ឧទាហរណ៍ដល់ទៅវៀតណាមលក់ទៅឲ្យគេបន្តទៀត100,000គេនោះអ្នកចំណេញទេមិនមែនយើងមានទូរស័ព្ទអីផងខ្ទេចអស់ហើយមែនទេអេឡូវរឹកកាប់កាប់ឡើងអស់កន្លែងដោះជីកទាំងរឹសទៀតនោះកាប់អត់ធំតាមមកទៅចឹងនិយាយថាយើងរក្សាណាស់ដែលអាត្មានិយាយហងគឺខឹងអាត្មាខ្លាំងណាស់និយាយរឿងប្រពៃណីនិយាយរឿងអីអាត្មាមើលទៅរក្សាតាដូចអត់ដែលអាចិយរក្សាបុកមាន់ណាអាភ្លើងឆេះផ្ទះហ្នឹងអត់ព្រមនាំគ្នាយកអារបស់មានតម្លៃទុកឯណាជ័យទុនជ័យទៅយកស្អីគេយកសបុកមាន់អាណាស្រាស្រាអារបស់មានក្លំអារបស់ស្អីស្អីកំពុងអស់ហ្នឹងអត់មើលទេអារបស់ហ្នឹងអាកាលមុនងាប់ហើយអាត្មានៅពីក្មេងគ្រាន់តែត្រីស្រុកអាត្មាទឹកឡើងមកដល់ក្រោមផ្ទះអាត្មាមិនដែលទៅរកម្ហូបមុនដាំបាយទេអាត្មាកាន់ដាក់សទូចទៅក្រោមផ្ទះហ្នឹងនេះប៉ុណ្្នេះត្រីរស់ត្រីស្ដោនៅក្រោមផ្ទះអាត្មាហ្នឹងគ្រាន់តែស្ដោះទឹកមាត់មកជ្រុលដូចកន្លែងចាំត្រីចឹងឥឡូវទៅណាបើគេយកអួនសរហបគីឡូសិតកាឡាញឹកដូចមុងអញ្ចឹងណាខ្ទេចខ្ទីអស់ហើយហ្នឹងអញ្ចឹងនាំគ្នានិយាយគេថាហីមិនទៅនិយាយអីរឿងហ្នឹងណារឿងហ្នឹងអត់និយាយទេប៉ិនមរសាទៅអេអីស្អីអីក្រុងបាលីអូខំរសាមកមកអាស៊ីមកើតហ្នឹងហ្នឹងអាសោយទឹកនិយាយពីបាត់ខ្លាចបាត់អូយខ្លាចសិតតែរឿងអត់ប្រយោជន៍ដល់អារបស់បាត់ធុំធុំចិត្តអស់ចិត្តអស់អត់ភ័យទេអាត្មាតែខំនិយាយថាអាត្មាវាអត់មានចិពាក់អីច្រើនទេហងៃទៅណាបាយតែមួយចានស្អែតហើយប៉ុន្តែចិត្តតែចង់និយាយដាស់តឿនថាអ្នកដែលបង្កើតកូនច្រើនច្រើនស្រុកខ្មែរយើងនោះកូនចៅយើងស៊ីអីថ្ងៃក្រោយណាឲ្យស៊ីអាក្រុងបាលីហ្នឹងឯងត្រីសាច់អីហ្នឹងយើងអត់នេះហ្នឹងអត់នឹងអត់ក្រុងបងណាក្រុងបាលីបោះក្រហមខ្សែកថាខ្សែយន្តហើយដល់ពេលទៅរស់ស៊ីទៅមានតែលោកស្រោចទឹកអាអ្នកទៅស្រោចអត់មានហងមានតែលោកអ្នកស្រោចអាយធ្វើកថាធ្វើយន្តអ្នកទៅធ្វើមានអីអ្នកមានតែអ្នកធ្វើឲ្យអ្នកស៊ីឈ្នួលបានច្រើនហើយនិយាយនឹងចំហើយនឹងចំហើយចំហ្នឹងអញ្ចឹងបានថា
ពុពុទ្ធព្រះអង្គមិនឲ្យយើងគិតថារបស់នឹងមានពីកាលណាទេតែបើផ្ទៀងផ្ទាត់ថាបើរបស់នឹងមានពីយូរហើយហើយវាល្អទៀតត្រូវរក្សាឧទាហរណ៍នៅដែនវច្ចីដែនវច្ចីនឹងវាមានរឿងល្អច្រើនណាស់ព្រះអង្គសរសើរហ្មងព្រោះវាល្អស្រាប់ហើយព្រះអង្គថាដែនវច្ចីគេវាយមិនងាយបែកទេដោយសារអីស្ដាច់100នៃស្ដាច់វច្ចីនឹងមានធូរល្អទី1ស្ដាច់វច្ចីប្រជុំគ្នារាល់ពេលមានរឿងអីគឺដឹងគ្នាគ្រប់រឿងប្រជុំគ្នាចែកមលេខព័ត៌មានគ្នាដឹងគ្នាសាមគ្គីគ្នាល្អទី2បើទោះជាមានករណីអីលើកលែងការប្រជុំក៏មិនមែនលើកប្រជុំឲ្យឈប់ប្រជុំរហូតគ្រាន់តែលើកដាក់ថ្ងៃនេះលើកដាក់ថ្ងៃនោះប្រជុំទៀតទី3ស្ដាច់វច្ចីមិនមើលងាយស្ត្រីភេទទេជាអ្នកធំមែនប៉ុន្តែមិនមើលងាយស្ត្រីភេទទេអរទី4គោរពចាស់ព្រឹទ្ធាចារ្យអរមួយទៀតចេះថែរក្សាគេមរតកពីមុនមកដូចជាចាត់ដីដូចជាប្រាសាទដូចជាស្អីហ្នឹងចេះថែរក្សាទុកជាគេតំណែលម្យ៉ាងទៀតមិនធ្វើបាបសមណៈព្រាហ្មណ៍ច្រើនអាត្មាភ្លេចចង់អស់ហើយព្រោះគាត់ថាបើវាល្អអញ្ចឹងពពុតចាំបាច់ទៅកែតម្រូវអីទៀតវាល្អស្រាប់ហើយហ្នឹងប៉ុន្តែបើកន្លែងណាមើលទៅវាអត់ប្រយោជន៍ទេព្រះអង្គបញ្យល់ណាឧទាហរណ៍សង្កេលកមេនុបចាសង្កេលកមេនុបបណ្ដាំឪពុករបស់គាត់ឲ្យទៅថ្វាយអង្គមទឹះឲ្យទៅព្រឹកឡើងទៅបូជាបាច់ល្ងោបាច់ស្អីទៅបូជាទៅឃើញទេបូជាខាងកើតខាងជើងខាងត្បូងខាងលិចអីចឹងទៅឲ្យថាបានសេរីសួស្តីឃើញលង្កិតឈឹងឯងឲ្យទៅលក្ខណៈចឹងលង្កិតឈឹងហ្មងរហូតថ្ងៃមួយព្រះអង្គទៅជួបព្រះអង្គសួរអីមេនុបធ្វើអីទាំងព្រឹកព្រលឹមសក់មិនតាន់ស្ងួតផងបានថាខ្ញុំគោរពបណ្ដាំឪពុករបស់ខ្ញុំថាកាលណាគោរពបូជាទិសចឹងទៅបានសេរីសួស្តីព្រះអង្គមិនថាអីទេពីព្រោះគាត់ទឹកចិត្តល្អចេះគោរពឪពុកតែព្រះអង្គមិនមែនទៅបំបត្តិទេព្រះអង្គឲ្យផ្លូវមួយទៀតជ្រើសរើសមនាលមេនុបអ្នកបូជារបស់អ្នកទិសរបស់អ្នកក៏ម្យ៉ាងដែរប៉ុន្តែបើនៅក្នុងអរិយបុគ្គលចង់និយាយថាប្រភេទនៃមនុស្សជាន់ខ្ពស់មនុស្សមានចំណេះដឹងគេបូជាទិសដែរតែគេបូជាផ្សេងគាត់កាត់ឆ្ងល់ព្រះអង្គប្រហើបកន្លឹះមិនមែនទៅដល់ប្រាប់ហ្មងប្រាប់ហ្មងជួនកាលគេខឹងណែចំពេកហ្នឹងហើយទៅដល់ព្រះអង្គខាន់ប្រហើបថាបើក្នុងអរិយវិន័យគេបូជាទិសផ្សេងពីហ្នឹងប៉ុណ្ណឹងព្រះអង្គស្ងៀមនេះប្រហើបឲ្យឃ្លានបានក៏សួរជុំមានទឹះអីផ្សេងក្រៅពីនឹងទៀតព្រះអង្គបើទឹះមានតែប៉ុណ្្នឹងពុះលេចកើតជើងត្បូងលើក្រោមប៉ុណ្្នឹងតែចាំមានទឹះឯណាទៀតបើអ្នកចង់ស្ដាប់តថាគតប្រាប់ហ្នឹងឯងកណាស្ដាប់បានព្រះអង្គលើកម្ដងមួយមនាលមាណពទឹះខាងកើតជាទឹះថ្ងៃរះតំណាងឲ្យអ្នកបង្កើតយើងគឺឪពុកម្ដាយកូនឯណាក្នុងត្រកូលទំនុកបំរុងឪពុកម្ដាយដោយធัว5ឈ្មោះថាបានបូជាទិសខាងកើតហើយមិនបាច់ដើរទៅកើតទេម៉ែនៅឯណានៅទៅទិសខាងត្បូងត្បូងហ្នឹងគឺតំណាងក្បាលរបស់យើងសិស្សតែងគោរពគ្រូសិស្សតែងតែធ្វើតួនាទីរបស់សិស្សគោរពបដិបត្តិគ្រូដោយធัว5យ៉ាងឈ្មោះថាគោរពទិសខាងត្បូងហើយមិនត្រឹមតែឈ្មោះថាគោរពទេធ្វើហើយឈ្មោះថាបិទអន្តរាយពីទិសខាងត្បូងទៀតទិសខាងលិចគឺកូនប្រពន្ធកុលបុត្រត្រូវអនុគ្រោះកូនប្រពន្ធដោយធម៌5យ៉ាងដែរឃើញទេ
ឈ្មោះថាបិទអន្តរាយពីទិសខាងលិចទិសខាងជើងស្មើនឹងដៃជើងរបស់យើងគឺមិត្តភក្តិមនុស្សរស់នៅត្រូវមានទំនាក់ទំនងល្អក្នុងសង្គមមិនអញ្ចឹងហ្នឹងហើយគឺត្រូវសង្គ្រោះមិត្តអាម៉ែតហៅថាមិត្តភក្តិនឹងឯងការងារនឹងឯងដោយធម៌5ដែរទិសខាងលើសមណៈព្រាមអ្នកមានចំណេះដឹងគុណធម៌ពងពោះទិសខាងក្រោមគឺទាសកម្មកដែលនៅក្នុងបង្កប់របស់យើងត្រូវចាត់ចែងការងារដោយល្អមិនមើលងាយអីសោះគ្រប់កាលណាបុគ្គលធ្វើកិច្ចទាំងនេះបានហើយឈ្មោះថាគោរពទិសទាំង6ហើយក៏ឈ្មោះថាបិទអន្តរាយមិនឲ្យកើតឡើងពីទិសទាំង6ហ្នឹងដែរអេណូស្ដាប់ហើយក៏វត្តក៏ច្រែងចោលបាត់ឃើញទេក៏វត្តចាយអូគាត់គិតថាអូឪពុកអញជាអ្នកប្រាជ្ញតាប៉ុន្តែអញវាស្ដាប់ហើយអត់ព្រមស្ដាប់គាត់ពយល់មកធ្វើតាមអ្វីដែលគាត់ប្រាប់ឲ្យធ្វើប៉ុន្តែអត្តន័យមែនទែនអត់យល់ចាប់ពីហ្នឹងមានមកថ្វាយគុំទឹះណាមតែម្ដងទៅមើលទៅឪពុកម្ដាយទៅមើលទៅកូនប្រពន្ធទៅមើលការងារទាសកម្មករមើលទៅកិច្ចការងារដែលគាត់ត្រូវធ្វើឃើញទេពុទ្ធមិនបានទៅបំបត្តិប្រពៃណីទេទេតែសំដែងឲ្យមានការជ្រើសរើសរੋផ្លូវមួយដែលល្អនឹងអញ្ចឹងមិនមែនប្រពៃណីសត្វតែល្អទេបើល្អបើសិនជាពិតជាល្អយើងមិនមែនលំបាកទេប៉ុន្តែបើប្រពៃណីខ្មែរវិញរាល់ថ្ងៃថ្មមើលមិនឃើញអ្នករក្សាដោយស្រឡាញ់ខ្មែរទេអត់ទេពួកអីព្រោះណាដែលជាអត្តសញ្ញាណខ្មែរមែនទេនឹងគ្មានណារក្សាផងនឹងឧទាហរណ៍ចូលឆ្នាំគេត្រូវលេងអីបើនិយាយពីលេងចូលអង្គញ់បោះឈូងលាក់កសែងទាញព្រាត់សួរថាតើអ្នកស្រឡាញ់ប្រមាណទៅលេងឥឡូវទៅយកអាប៉ាតម៉ាសៅចាក់ទឹកគប់ទឹកឡើងគ្រោះថ្នាក់ចរាចរណ៍ពីថៃមកស្មានថាគ្មានឃើញស្រឡាញ់ស្អីទេធ្វើតាមចិត្តកំសួលចិត្តទេចិត្តចង់អីធ្វើនឹងឬគ្មានគិតអីទេបាត់ប្រពៃណីអីមិនព្រមលើកទេទៅលើកអញ្ចែអញ្ចែអីចុះក្រៅពីនឹងខ្វះណាស់តា2 3ថ្ងៃនឹងលើកស្អីទៅវាពាក់ព័ន្ធនឹងប្រពៃណីមកហើយអញ្ចែអញ្ចែនឹងរំឆ្នាំណារំទៅថ្ងៃណាថ្ងៃទៅអីទៅទៅបកាច់នឹងថ្ងៃចូលឆ្នាំហ្នឹងទៅអញ្ចែអញ្ចែញីឡើងខ្ទេចស្វាយជើងអស់លិញអានឹងថ្ងៃប្រពៃណីមិនក៏លើកប្រពៃណីមកនិយាយចឹងបានថាអ្នកដែលជំទាស់នឹងថ្មនិយាយនឹងគ្មានស្រឡាញ់ប្រពៃណីអីពិតប្រាកដទេវាគ្រាន់ថាអាចិតនឹងវាជឿអីវាងប់អីវាជាប់នឹងទៅនឹងចឹងឯងបាទនឹងសំនាងឯអាត្មាបើមិនដៅកុហកគេកុំយល់ធោបឯរិចកែងជើងគេដែរអាត្មាថាចង់រិចអីរិចទៅកុំឲ្យថ្ងៃចូលឆ្នាំនឹងឯងហៅថាចូលឆ្នាំប្រពៃណីខ្មែរនោះឲ្យបានអា2 3ថ្ងៃធ្វើខ្មែរអំផ្លេតទៅអត់វាទៅលុបអស់លីងទៀតទៅនឹងឲ្យដីជប់នឹងឯងនឹងបើពិតជាស្រឡាញ់ខ្មែរមែននោះនឹងអញ្ចឹងអញ្ចឹងអាត្មាចេះទាំងអស់តែរបៀបប្រពៃណីចោលឈូងអីបើអាត្មានៅកោះវិញមេឈូងទៅមកអាត្មានឹងអញ្ចឹងមានអីទៀតទេអ្ហ៎ហ្នឹងហើយអញ្ចឹងប៉ុណ្្នឹងចឹងណា